ក្រសួងដឹកប្រតិឋានស្នើបញ្ឈប់ការផ្សព្វផ្សាយមេតេកាជំរុញឲ្យមានការបំផុសធនធានធម្មជាតិប្រិមត្តទរតិសិលីជុនអ្នកនាំពាក្យក្រសួងបរិឋានបានស្នើឲ្យបញ្ឈប់ការផ្សព្វផ្សាយមេតេកាណាដែលបានជំរុញឲ្យមានការបំផុសធនធានធម្មជាតិប្រកតិកម្មរបស់ឯកឧត្តមខ្វៃអតិ្តជាអ្នកនាំពាក្យក្រសួងបរិឋាននៅថ្ងៃទី29ខែកុម្ភៈឆ្នាំ2024នេះបន្តពីបានឃើញការផ្សាយក្នុងបណ្ដាញសង្គម Facebook ឈ្មោះ Yonkhee ផល្លុតមេតេការដែលយកផ្កាបំពុងករឡំទៅធ្វើជាមោឃបដើម្បីតាក់ទាញការចាប់អារម្មណ៍ពីสาธารณជននេះបញ្យងតាមការបញ្ជាក់របស់ក្រសួងបរិស្ថានអ្នកនាំពាក្យក្រសួងបានបំពេញថាភ្លាមភ្លាមចំពោះមុខការផ្សព្វផ្សាយមេតេការនោះឯកឧត្តមខ្វៃអត្តសាបានអបអរមដោយផ្ទាល់ដល់មជ្ឈការកណិល័យខាងលើនិងបានស្នើឲ្យមានការលុបចោលពីបណ្ដាញសង្គមផ្សព្វផ្សាយរបស់ខ្លួន នឹងឲ្យបញ្ឈប់ការធ្វើមុខមហូបដែលធ្វើពីសាច់សត្វប្រៃឬរុក្ខជាតិគម្ររនឹងຈັດពតពូជនៅក្នុងពិភពលោកជាមួយគ្នានេះក្រសួងអាងថាបច្ចុប្បន្នក្រសួងបរិស្ថានបាននឹងកំពុងຈັດវិធីនៃការតឹងរឹងចំពោះបដល្មើសធនធានធម្មជាតិក្នុងនោះគឺត្រូវអនុវត្តច្បាប់100%ចំពោះអ្នកប្រព្រឹត្តបដល្មើសធនធានធម្មជាតិក្រសួងក៏បាននឹងកំពុងអប់រំជំរុញឲ្យមានការផ្លាស់ប្តូរអេរយាបថប្រជាពលរដ្ឋទាំងអអស់ឲ្យមានការយល់ដឹងនិងចូលរួមថែរក្សាសត្វប្រៃធនធានជីវៈចម្រុះ ដែលជាផ្នែកមួយដ៏សំខាន់អាយដាមខ្វៃអាទិត្យសាបានលើកឡើងថាជាពិសេសការបរិភោគសัตว์ប្រីធ្វើឲ្យសុខភាពរបស់អ្នកបរិភោគកាន់តែប្រឈមនឹងគ្រោះថ្នាក់ខ្លាំងនឹងពេលខ្លះប្រឈមនឹងការបាត់បង់ជីវិតចំពោះមុខបញ្ហានេះក្រសួងបរិស្ថានសង្គមថាអ្នកបង្កើតមានទេកាផ្សព្វផ្សាយតាមមតិសង្គមចរុះមកកានការយល់ដឹងអំពីសារៈសំខាន់នៃជីវៈចម្រុះនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋការពីប្រិយឈើសัตว์ប្រី នឹងជីវៈចម្រុះឲ្យបានល្អថែមទៀតសัตว์ប្រីនៅក្នុងជីវៈចម្រុះគឺជាផ្នែកមួយដ៏សំខាន់ក្នុងការធានាសេវាកម្មប្រព័ន្ធអេកូឡូស៊ីដែលផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជននិងសេដ្ឋកិច្ចមូលដ្ឋានជាពិសេសធានាដល់ការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុអ្នកជំនាញថាបំពង់ក្រឡោមបំពង់ស្រមោចឬអ្នកខ្លះហៅថាការបំពង់លុកឬការក្រឡោមពីភាសាបច្ចេកទេស Pitcher plant ឬ Nepenthes គឺជាពួករុក្ខជាតិ អាចចាប់សម្លាប់នឹងរំលាយសារល្អិតជាអាហារដែលចូលទៅក្នុងទម្រងស្លឹកពិសេសរបស់វារោគជាតិនេះមានដុសនៅតាមតំបន់ការពៀរធម្មជាតិនានានៅកម្ពុជាដូចជានៅលើឧឈានជាតិព្រះមនិវងបគោនៅតំបន់ខ្នងផ្សាក្នុងឧឈានជាតិជួរក្រវ៉ាញ់កណ្ដាលជាដើមគូបញ្ជាក់ថារោគជាតិបំពង់ក្រឡោមទាំងអស់ត្រូវបានដាក់ក្នុងឧបសម្ព័ន្ធទី2ឬ appendix 2នៃអនុសញ្ញាស្តីពីពាណិជ្ជកម្មអន្តរជាតិលើប្រភេទសត្វ នឹងរុក្ខជាតិប្រៃដែលកំពុងរងគ្រោះដែលហៅកាត់ថា Sai Test ដោយមិនអនុញ្ញាតឲ្យមានការជួយដូនឡើយជាមួយគ្នានេះមន្ត្រីជំនាញក្រសួងបរិស្ថានស្នើសុំប្រជាពលរដ្ឋនិងភៀវទេសចរចូលរួមថារក្សាផ្កាបំពុងករឡំកម្ពុជាយើងដើម្បីការពារថារក្សាពូចឲ្យបាននៅក្នុងគងវងនិងចូលរួមថារក្សាសុភនភាពទៅតាមមូលដ្ឋានទៅតាមរមណីយដ្ឋានធម្មជាតិឲ្យបានស្រស់តាក់ទាញភៀវទេសចរឲ្យមកទស្សនាបានច្រើនបង្កើតការងារជួនសក្កុំ នឹងផ្ដាល់ប្រាក់ចំណូលជូនប្រជាពលរដ្ឋកាន់តែល្អប្រសាថែមទៀតនៃតាមមូលដ្ឋាននៃតាមរមណីយឋានធម្មជាតិឲ្យបានស្អាតស្អាតតេតាញភ្នៀវទេសចរឲ្យមកទស្សនាបានច្រើនបង្កើតការងារជូនសហគមន៍នឹងផ្ដាល់ប្រាក់ចំណូលជូនប្រជាពលរដ្ឋកាន់តែប្រសាថែមទៀត